năng ngày chứng dân từ cho đợt bắt tọp tiết bảo dưỡng tẹt tôn từ năng cặp pin on the green bà pon on the green chân chùm nói sầm khăn bảo dưỡng ngày nắng cứ tá cặp pin co tịch đưa đầm rong nốm thật là ná việc bật hormone vậy khác hormone cortisol hay năng aldosterone miền tuôn này thì đổi mà đây không sao pin cái hai tá hormone cortisol thật là cào mặt tipol bảo cặp pin nè khácហើយការបញ្ចេញ hormone aldosterone ស្ថិតនៅក្រោមឥទ្ធិពលរបស់កពេញ EVP មុខដែរឬទេអូខេតោះយើងទៅទាំងអស់គ្នាអញ្ចឹងតកតងទៅនឹងកពេញកតិចលើតម្រងនោមយើងដឹងហើយគឺស្ថិតនៅផ្នែកខាងក្រៅរបស់កពេញខួរលើតម្រងនោមអញ្ចឹងជាទូទៅណាផ្នែកខាងក្នុងយើងឲ្យឈ្មោះថាកពេញខួរលើតម្រងនោមចាអាកពេញដែលស្ថិតនៅផ្នែកខាងក្រៅនៃកពេញខួរលើតម្រងនោមអានឹងកពេញកតិចម្យ៉ាងគេសួរកពេញខួរលើតម្រងនោមនៅណាអត់ដឹងកពេញខួរលើតម្រងនោមស្ថិតនៅផ្នែកខាងក្នុងនៃកពេញកតិចលើតម្រងនោមវិញហើយកពេញខួរលើតម្រងនោមសំទោសកពេញកតិចលើតម្រងនោមផលិតអរម៉ូន2គឺកូទីសូលហើយនិងអាល់ដូស្តេរ៉ូនណាអរម៉ូនកូទីសូលហើយនិងអាល់ដូស្តេរ៉ូនអញ្ចឹងតកតងទៅនឹងអរម៉ូនទាំងពីរហ្នឹងក៏វាមានតួនាទីរបស់វាដែរដូចជាកូទីសូលគឺជំរុញអ៊ីតាលីសប្រូតេអ៊ីនអញ្ចឹងជំរុញអ៊ីតាលីសប្រូតេអ៊ីនមានន័យថាបើយើងនិយាយខ្លីអ៊ីតាលីសប្រូតេអ៊ីនមានថាបំបែកប្រូតេអ៊ីនបងប្អូនឯងត្រូវដឹងថាតើធាតុបង្ករបស់ប្រូតេអ៊ីនគឺជាអីធាតុបង្ករបស់ប្រូតេអ៊ីនគឺជាអាស៊ីតអាមីណេអញ្ចឹងនៅពេលដែលបងប្អូនអ៊ីតាលីសប្រូតេអ៊ីនបងប្អូននឹងទទួលបានអាស៊ីតអាមីណេហើយមួយទៀតគឺវាជំរុញអ៊ីតាលីសលីពីតអញ្ចឹងយើងត្រូវចាំថាលីពីតធាតុបង្ករបស់វាគឺដើម្បីបង្កើតបានជាលីពីតត្រូវផ្សំឡើងពីអាស៊ីតខ្លាញ់ហើយនិងគ្លីសេរ៉ុលហើយអញ្ចឹងមានន័យថានៅពេលដែលបងប្អូនអ៊ីតាលីសប្រូតេអ៊ីនបងប្អូននឹងទទួលបានអាស៊ីតអាមីណេហើយអ៊ីតាលីសលីពីតបងប្អូននឹងទទួលបានអាស៊ីតខ្លាញ់ហើយនិងគ្លីសេរ៉ុលដែលចូលទៅក្នុងចរន្តឈាមហើយមួយទៀតអរម៉ូនអាល់ដូស្តេរ៉ូនមានន័យទីតម្រូវអ៊ីយ៉ុងសូយ៉ូមហើយនិងប៉ូតាស្យូមនៅក្នុងឈាមត្រង់តម្រងនោមអញ្ចឹងមានន័យថាកម្រិតសូយ៉ូមហើយនិងប៉ូតាស្យូមគឺអរម៉ូនអាល់ដូស្តេរ៉ូនគឺជាអ្នកត្រួតពិនិត្យណាតកតងទៅនឹងក្នុងឈាមប៉ុន្តែកន្លែងតម្រូវរបស់វាគឺនៅតម្រងនោមរបស់អ្នកគ្នាណានឹងឯតកតងទៅនឹងអរម៉ូនកូទីសូលគេសួរយើងថាតើស្ថិតនៅក្រោមឥទ្ធិពលរបស់កពេញណាខ្លះអញ្ចឹងខ្ញុំចង់បញ្ជាក់ថាអ្នកនរគ្នាថាមានកពេញ3ដែលត្រួតពិនិត្យការបញ្ចេញអរម៉ូនកូទីសូលទី1គឺអ៊ីប៉ូតាឡាម៉ូសបន្ទាប់ពីអ៊ីប៉ូតាឡាម៉ូសទៅគឺមានកពេញអ៊ីពូភីមុកហើយបន្ទាប់ពីអ៊ីពូភីមុកមកគឺកពេញកតិចលើតម្រងនោមអញ្ចឹងអ្នកនរគ្នាអាចមកមើលរូបនេះឧទាហរណ៍ដូចជាអ៊ីប៉ូតាឡាម៉ូសយើងឃើញនៅក្នុងនេះគឺវានឹងបញ្ចេញអរម៉ូនមួយមកភ្ញួយគេហៅ interior pituitary ហ្នឹងគឺ EVP មុខហ្នឹងឲ្យបញ្ចេញអរម៉ូនACTH គឺ adrenocorticotrope ហ្នឹងដែលភ្ញួយកពេញគេហៅ adrenal cortex ហ្នឹងគឺកពេញកតិចលើតម្រងនោមហ្នឹងឲ្យបញ្ចេញ cortical hormone គឺបញ្ចេញអរម៉ូនកូទីសូលអញ្ចឹងមានថា EVP មុខផលិតអរម៉ូនទៅភ្ញួយកពេញ hypothalamus ផលិតអរម៉ូនទៅភ្ញួយកពេញ EVP មុខឲ្យបញ្ចេញអរម៉ូន adrenocorticotrope ហើយបន្ទាប់មក adrenocorticotrope ក៏ភ្ញួយកពេញកតិចលើតម្រងនោមឲ្យបញ្ចេញអរម៉ូនកូទីសូលផងដែរណាអូខេយើងទៅសំណួរបន្ទាប់ទៀតអញ្ចឹងការបញ្ចេញអរម៉ូនអាល់ដូស្តេរ៉ូនស្ថិតនៅក្រោមឥទ្ធិពល EVP មុខដែរឬទេចម្លើយគឺមិនស្ថិតនៅក្រោមឥទ្ធិពលរបស់កពេញ EVP មុខទេអញ្ចឹងបើសិនជាអ្នកនរគ្នាកលេចមកមើលរូបនេះអ្នកនរគ្នារូបដែលខ្ញុំដាក់នៅក្នុងហ្នឹងយើងឃើញថាអត់មានអរម៉ូនអាល់ដូស្តេរ៉ូននៅក្នុងហ្នឹងទេជាទូទៅគឺមានន័យថា EVP មុខដែលផលិតអរម៉ូន6អរម៉ូនលូតលាស់អរម៉ូនប្លាទីន melanocyte stimulant thyroostimulin adrenocorticotrope ហើយនិង gonadostimulin អញ្ចឹងអរម៉ូនទាំង6ហ្នឹងមិនទៅភ្ញូចការបញ្ចេញអរម៉ូនអាល់ដូស្តេរ៉ូនទេអញ្ចឹងមានន័យថានៅពេលណាដែលអាល់ដូស្តេរ៉ូនត្រូវបានបញ្ចេញគឺតាក់ទងកម្រិតសូយ៉ូមនៅក្នុងឈាមអញ្ចឹងនៅពេលដែលកម្រិតសូយ៉ូមតិចឬក៏ច្រើនវានឹងតម្រូវឲ្យបញ្ចេញអរម៉ូនអាល់ដូស្តេរ៉ូនទៅក្នុងចរន្តឈាមហើយអាហ្នឹងណាអូខេអរគុណច្រើនអ្នកនរគ្នាប៉ុណ្ណឹង